បាទសួស្តីមិត្តភ័ក្តិទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្រៀនអំពីការបង្កើត Facebook 2018ហ្នឹងហើយដោយសារតែមានការសំណូមពរអញ្ចឹងក៏ខ្ញុំធ្វើវីដេអូនេះឡើងបាទដើម្បីយើងបង្កើត Facebook បានភាគច្រើនគឺយើង Facebook យើងមានស្រាប់បើសិនជាយើងអត់មានយើងចូលទៅក្នុង Play Store បាទនៅត្រង់នេះគឺយើងវាយពាក្យថា Facebook បាទនេះគឺជា Facebook បន្ទាប់មកយើងយក install នៅខាងស្ដាំនេះដោយសារតែខ្ញុំបាន install ហើយអញ្ចឹងវាឲ្យ update អញ្ចឹងយើងមិនបាច់ចាំខ្វល់ច្រើនសំខាន់យើងចូលក្នុង Facebook យើងដែលយើងចង់បង្កើតប្រើនៅត្រង់នេះគឺមុនដំបូងវាចូលចេញលក្ខណៈអញ្ចឹងហ្នឹងហើយហើយយើងត្រូវបង្កើតយើងយកអាក្រោមគេបង្អស់មកពណ៌រៀងខុសគេហ្នឹងយើងយក create new Facebook account នៅត្រង់នេះយើងយក next ហើយត្រង់នេះយើងដាក់ឈ្មោះយើងនាមតកោយើងអញ្ចឹងយើងដាក់ខ្ញុំដាក់ឈ្មោះខ្ញុំអញ្ចឹងខ្ញុំបង្កើតអីគេអញ្ចឹងខ្ញុំធ្វើវីដេអូនេះបង្ហាញនៅត្រង់នេះយើងយក1993ហើយនឹងខែ10បើសិនជាយើងយក2018គឺវាមិនឲ្យទេអញ្ចឹងយើងយក1993យើងស្មើនឹងអាយុ23ហ្នឹងហើយ23ឡើងហើយ20ឡើងអញ្ចឹងយើងយក next បន្ទាប់មកយើងយកពាក្យ yes នៅត្រង់នេះគេសួរយើងថាយើងនឹងភេទប្រុសឬមួយក៏ភេទស្រីបើសិនជាយើងយកភេទបើសិនជាយើងភេទស្រីយើងយកភេទស្រីខាងក្រោមបើយើងភេទប្រុសយើងយកខាងលើបន្ទាប់មកយើងយក next ដើម្បីបន្តទៅមុខទៀតនៅត្រង់នេះវាឲ្យយើងនឹងដាក់លេខទូរស័ព្ទបើសិនជាយើងអត់មានលេខទូរស័ព្ទយើងប្រើ Gmail ក៏បានអញ្ចឹងចំណែកខ្ញុំប្រើលេខទូរស័ព្ទអញ្ចឹងខ្ញុំដាក់លេខទូរស័ព្ទពីតបមកយើងយក next ដើម្បីបន្តទៅមុខទៀតនៅត្រង់នេះវាឲ្យយើង choose password ចង់និយាយថាអាកន្លែងហ្នឹងសំខាន់ដែរយើងបើសិនជាយើងដាក់លេខទូរស័ព្ទគឺយើងត្រូវចាំថា password ហ្នឹងលេខទូរស័ព្ទស្រួល Facebook យើងលុបបាត់អញ្ចឹងយើងអាចដាក់លេខហ្នឹងយកមកវិញបានអញ្ចឹងតមកយើងយក next ដើម្បីបន្តទៅមុខទៀតត្រង់ហ្នឹងយើងដាក់អក្សរធំអក្សរអីក៏បានដែរសំខាន់ថាយើងចាំលេខហើយចាំឈ្មោះនៅត្រង់ហ្នឹងយក next ហើយត្រង់នេះយើងយកពាក្យថា sign up នៅត្រង់នេះវាផ្ញើលេខកូដហ្នឹងទៅលេខទូរស័ព្ទយើងមួយទៀតបើសិនជាយើងប្រើលេខអញ្ចឹងយើងអាចឆែកលេខទូរស័ព្ទមកកន្លែងនេះហើយត្រង់នេះវាឲ្យយើងហ្នឹងដាក់លេខទូរស័ព្ទមិញហើយត្រង់នេះយើងដាក់លេខមក10 5 យក now ទាំងនេះយើងយក next នៅត្រង់នេះខាងលើខាងក្រោមបើសិនជាយើងចង់ដាក់រូបភាពឥឡូវក៏បានហើយចង់ដាក់ពេលក្រោយក៏បានអញ្ចឹងយើងដាក់មកខ្ញុំចង់ដាក់ឥឡូវក៏បានដែរយើងដាក់ឈូសខាងក្រោមគេមកអស់មកខ្ញុំដាក់រូបអីគេមួយតំណាងឲ្យអញ្ចឹងនឹងដាក់រូបគេយើងសេរីវាឲ្យត្រប់ឲ្យរាងស្អាតបន្តិចមកយើងយកពាក្យខាងលើយក save បាទត្រង់នេះយើងរៀបរយអស់ហើយយើងយក add friend យើងយកពាក្យ OK OK ពេលនេះរៀបបាន បានរួចរាល់អស់ហើយមុនដំបូងគឺវាអត់ទាន់ចេញ friend ឲ្យទេអញ្ចឹងយើងវាយឈ្មោះម្នាក់ណាដែលយើងស្គាល់អញ្ចឹងយើងអាចហើយយើង add ជាមួយគេទៅអញ្ចឹងវាអាចលេងបានជាធម្មតាហ្នឹងហើយយើងអាចលេងបាននេះហើយបើសិនជាមិត្តភក្តិទាំងអស់គ្នាអត់មានកន្លែងឆាតយើងចូលទៅ Play Store អញ្ចឹងមិញដែរហ្នឹងហើយចូលទៅហើយយើងវាយពាក្យថា Messenger ទៅនៅពេលនោះវានឹងឃើញអញ្ចឹងសូមអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំហើយសូមចុច Subscribe នៅ Channel របស់ខ្ញុំផងដើម្បីលើកកម្លាំងចិត្តសូមអរគុណ។